ឥឡូវនេះយើងកំពុងមកចូលនៅប្លុកដែលគេហៅឈ្មោះថាពីរ៉ាមីតអញ្ចឹងនៅក្នុងពីរ៉ាមីតនេះយើងអាចមើលឃើញរូបដូចជាពពួកដែលនៅប្រទេសអេស៊ីបអញ្ចឹងតែមានរូបសំណាក់ជាពពួកនៅហ្នឹងហើយហ្នឹងហើយមានថ្មអីគឺគេតម្រៀបធ្វើដូចជាពីរ៉ាមីតសោះតោះតោះចាំគេចូលអីគេនោះគេធ្វើអីគេនោះកន្លែងនោះមើលដល់ចុងអូនពីរ៉ាមីតទៅថតរូបជាមួយពីរ៉ាមីតអើគេផ្ញើឯវ៉ាន់មែននោះពីរ៉ាមីតគេពាក់អូអាយលាកលៀនអាយលាកលៀនអាយខូនមិញមួយពីរបីជូត្រង់ជួអូកាន់កបោកបរិការគេត្រង់ជួត្រង់ជួដែរតែគីវ៉េ